នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់សត្រីចាំមានសេចក្តីសុខដល់ម្ចាស់សត្រីប្រើគ្រីមឌីអូបិទមាត់ឲ្យស្អីរបស់នាងភ្លាមទៅបើតាមខ្ញុំស្មាននោះត្រូវដងត្រូវផ្លែគ្នាអញ្ចឹងនេះបានហៅថាកម្ពុជាអ្នកខ្លាំងលើលោកមែនแม่ลูกជប៉ុនមុខមាត់ប៉ុណ្ណឹងដែរលោកមិនចេះខ្មាស់គេទេហីបានជាទៅដណ្ដើមប្រពន្ធគេលោកមិនចេះខ្មាស់អៀនទេហីអ្នកណាដណ្ដើមនាងនឹងហើយដែលពូកែដណ្ដើមអត់ចេះខ្មាស់គេទេនាងគឺខ្ញុំណែវ៉ាវយល់ចិត្តយល់ថ្លើមគ្នាណាស់ណោមើលតើដូចជាល្អុកល្អើនខ្លាំងមែនតើអញ្ចឹងតាបានជាបងវណ្ឌីប្រជែងមិនឈ្នះបងវណ្ឌីពិតជាភ័ព្វខ្លាំងណាស់ហើយអ្នកឃើញគួរឲ្យអាណិតត្មងណាស់តែមិនអីទេយ៉ាងហោចណាស់ក៏មាននារីម្នាក់នៅជួយស្រោចស្រង់ជីវិតបងឌីដែរស្អាតនិងយល់ចិត្តនិងស្មោះត្រង់គឺមានមកកផ្លែតែម្ដងនាងនាងមិនចេះខ្មាស់គេទេអូថាម៉េចនឹងនាងប្រច័ណ្ឌហ៎អេធ្វើលេងក៏ធ្វើមែននឹងក្បត់ប្តីប៉ុណ្ណឹងហើយនៅមានចិត្តមកប្រច័ណ្ឌទៀតហ៎ខ្ញុំនឹងសម្រាប់នាងណែភីរ៉ាកុំអីវ៉ាវមានផ្ទៃពោះហ៎កូននឹងប្រហែលជាស្អាតហើយគួរឲ្យស្រឡាញ់ហើយមកតើទាំងឆ្លាតទាំងស្អាតតែនឹកដល់ក្មេងគួរឲ្យអាណិតខ្លាំងណាស់នាងអាណិតស្អីអាណិតត្រង់ថាកាត់ដល់ក្មេងប្រហែលជាគ្នាវល់មកស្លាប់ហើយមិនដឹងថាហៅអ្នកណាប៉ាណែលោកជប៉ុនបើសិនជាកូនក្មេងម្នាក់នឹងហៅលោកថាប៉ាលោកពេញចិត្តអត់សบายចិត្តហើយនឹងពេញចិត្តលោកអូនេះគឺបញ្ជាក់ឲ្យដឹង 100% ហើយថាលោកគឺជាប៉ារបស់ក្មេងម្នាក់នឹងអត់អីទេចាំខ្ញុំចាត់ដំណឹងនេះទៅប្រាប់បងវណ្ឌីឲ្យដឹងដើម្បីឲ្យបងវណ្ឌីចាប់ដៃខ្ញុំដើរទៅមុខស្រីថោកទាបមើលចាស់មើលអ្នកស្រីចាស់មានមុខក្បត់ប្តីប៉ុណ្ណឹងហើយនៅថាខ្លួនឯងថ្លៃទៀតហ៎នាងកុំពូកែប្រកែកមកខូចគេពេកកូននេះមិនមែនជាកូនរបស់ខ្ញុំទេយីមិនក៏ដូចជាដូចចាត់ភ្លាមភ្លាមអញ្ចឹងបើមិនមែនជាកូនរបស់លោកចាំមិននឹងលោកទទួលស្គាល់ធ្វើអីខ្ញុំរាប់អានភារៈដោយស្មោះត្រង់ខ្ញុំចង់ឃើញនាងល្អរស់នៅជាមួយគ្នាព្រោះបើជារស់នៅជាមួយមនុស្សដែលអត់បានការនោះទេហើយគ្មានការទទួលខុសត្រូវអ្វីទាំងអស់សោះនេះអូរវល់តែនិយាយផ្លេចគិតថាខ្ញុំមកទីនេះគឺមកលេងជាមួយនឹងបងវណ្ឌីអូខលទៅបងវណ្ឌីបន្តិចសិនអាឡូបងវណ្ឌីនេះខ្ញុំមកដល់ជិតផ្ទះបងហើយណាបងចង់ញ៉ាំអីអត់ចាំខ្ញុំទិញផ្ញើចាបងអញ្ចឹងចាំជួបគ្នាតិចទៀតណាណែនាងភីរ៉ាទុកចិត្តឲ្យស្ងប់សិនទៅThank you.
សួស្តីបងវណ្ឌីបងចង់ចាញ់ក្រៅមែនទេអឺបាទហើយចូលនៅនាងមកទីនេះមិនកែអត់មានការអីផងគ្រាន់តែជីវិត